រដ្ឋសភានិគជនជាទីគោរពកិច្ចប្រជុំថ្នាក់លេខាធិការដ្ឋាននៃស្ថាប័នប្រជាងអង្គភាពពុករលួយអាស៊ានរយៈពេល2ថ្ងៃនៅក្នុងខេត្តសៀមរាបបានបានຈັດប្រកបដោយផ្លែផ្កាកិច្ចប្រជុំថ្នាក់លេខាធិការដ្ឋាននៃស្ថាប័នប្រជាងអង្គភាពពុករលួយអាស៊ានលើកទី19នៅខេត្តសៀមរាបរយៈពេល2ថ្ងៃបានបានຈັດប្រកបដោយផ្លែផ្កានឹងបដាលនៅสนามញញមរៈតេជជាបងប្អូនជាគ្រូសានៃស្ថាប័នប្រជាងអង្គភាពពុករលួយទាំង10ប្រទេស កិច្ចប្រជុំលេខាធិការដ្ឋានលើកទី19នៃស្ថាប័នប្រជាងអំពើពុករលួយ ASEAN PAC បានប្រព្រឹត្តទៅនៅថ្ងៃទី16 17ខែសីហាឆ្នាំ2023នៅខេត្តសៀមរាបនៃព្រះរាជាណាចក្រកម្ពុជា កិច្ចប្រជុំនេះត្រូវបានដឹកនាំដោយឯកឧត្តមបណ្ឌិតអូនបញ្ញាហាជាសហប្រធាននៃកិច្ចប្រជុំនិងជាឧបការីនៃអង្គភាពប្រជាឆັງអង្គភាពពុករលួយតំណាងឯកឧត្តមកតេនិទេសកោសបណ្ឌិតទេសរតមន្ត្រីអមយន្តទៀងប្រធានអង្គភាពប្រជាឆັງអង្គភាពពុករលួយនៃព្រះរាជាណាចក្រកម្ពុជានិងជាប្រធានអាស៊ានផេក កិច្ចប្រជុំនេះមានវត្តមានចូលរួមរបស់លោកស្រី Hasrina Susanti Jamil ប្រធានផ្នែកកិច្ចការបរទេសនៃការិយាល័យប្រចាំអំពើពករលួយនៃប្រទេសប្រ៊ុយណេដារូសាឡឹមលោកស្រីនៅវត្តីប្រធានការិយាល័យអន្តរជាតិនៃអង្គភាពប្រចាំអំពើពករលួយនៃព្រះរាជាណាចក្រកម្ពុជាលោក Boudy Santoso អ្នកវិភាកការងារលុបបំបាត់អំពើពករលួយនៃគណៈកម្មការលុបបំបាត់អំពើពករលួយនៃសាធារណរដ្ឋឥណ្ឌូនេស៊ី លោកខេមផេរ៉ាតសាថាឡាអគ្គនាយករងនៃអាញាធិការកិច្ចរដ្ឋនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវលោកស្រីនីកនុសៃប៊ិនទីមុតហ្សៃនុឌីនប្រធានកិច្ចការបរទេសនៃគណៈកម្មការប្រជាឆັງអង្ភិលពុករលួយម៉ាឡេស៊ីលោកហែនលីនអគ្គនាយកនៃគណៈកម្មការប្រជាឆັງអង្ភិលពុករលួយមីយ៉ាន់ម៉ា លោកស្រី Michael Velabesa មន្ត្រីស៊ើបអង្កេតនឹងចាត់ប្រកាសអង្គភាពបករលួយនៃការិយាល័យអំប៊ុតស្មန်នៃប្រទេសហ្វីលីពីនលោកលីវៃឃីតអនុប្រធានការិយាល័យស៊ើបអង្កេតអង្គភាពបករលួយនៃសាធារណរដ្ឋសង្ហបុរីកញ្ញាផូរីសូដានេវ៉ាន់ អកេលិកាទីការរងនៃគណៈកម្មការជាតិប្រយុទ្ធប្រឆាំងអង្គភាពពករលួយនៃប្រារិទ្ធិនាចៈថៃនិងលោកវូមីនថាន់អនុប្រធានផ្នែកអកេធិការឋានរដ្ឋាភិបាលនៃសាធារណរដ្ឋសង្គមនិយមវៀតណាមអាយកូដំកតេនិតិកាសបណ្ឌិតទេសរដ្ឋមន្ត្រីអំយិនទៀងប្រធានអង្គភិបាលប្រជាឆាំងអង្គភាពពករលួយនៃប្រារិទ្ធិនាចៈកម្ពុជានិងជាប្រធានអាស៊ានផេកបានផ្ដល់កិត្តិយសជីអធិបតី ថ្លែងសន្ទរកថាបើកនៅក្នុងកិច្ចប្រជុំលេខាធិការដ្ឋាន ASEAN PAC លើកទី19កិច្ចប្រជុំនេះបានដាក់ណូម៉ាត់នៅកំណត់ហេតុកិច្ចប្រជុំលេខាធិការដ្ឋាន ASEAN PAC លើកទី18ក្រមអាណត្តិមកចាប់ផ្ទះរបស់ការិយាល័យប្រចាំអង្គភាពពុករលួយនៃប្រទេសបរុយណេដារូសាឡឹមបានពិភាក្សាលើការរៀបចំនិងតាក់តែងកូនសៀវភៅ Electronic របស់ ASEAN PAC សកម្មភាព1នៅក្នុងផែនការសកម្មភាពឆ្នាំ2023-2025 បាយប័ណ្ណនៃការដាក់សម្ពោធក្រុមហ៊ុន Philips <coughs> Electronics <coughs> និងបាយប័ណ្ណសម្រាប់គណៈកម្មការប្រជាងអង្ភិពុករលួយនៃប្រទេសទីម័រខាងកើតដើម្បីចូលជាភិក្ខីទី11របស់ ASEAN PAC ក្រៅពីប្រទេសទីម័រខាងកើតទទួលបានសមាជិកភាពពេញសិទ្ធជាសមាជិកទី11របស់ ASEAN កិច្ចប្រជុំបានស្ដាប់នូវបច្ចុប្បន្នភាពរបស់ឯកការដោយលេខាធិការដ្ឋាន ASEAN PAC ថាត់ក្រាំអនាធជាមជ្ឈាប់ផ្ទះរបស់អង្គភាពប្រជាងអង្ភិពុករលួយរបស់កម្ពុជា អំពីសក្តានុពលសង្ខេបនៃសកម្មភាពពពកព័ន្ធជាមួយអាស៊ានផេកដែលអង្គភាពប្រជាងអំពើពុករលួយបានចូលរួមក្នុងនាមជាអាស៊ានផេកនិងបានជម្រាបជូនអំពីការត្រៀមរៀបចំរបាយការណ៍សង្ខេបពពកព័ន្ធនឹងសកម្មភាពរបស់អាស៊ានផេកសម្រាប់ភ្នាជូនលេខាធិការដ្ឋានអាស៊ាននៅទីក្រុងហ្សាកាតាប្រទេសឥណ្ឌូនេស៊ីនៅមុនពេលបញ្ចាំអាណត្តិជាប្រធានរបស់អង្គភាពប្រជាងអំពើពុករលួយ អង្គប្រជុំឯកភាពរួមគ្នាបន្តដាក់របៀបវារៈដែលបានពិភាក្សាខាងលើយកទៅពិភាក្សានិងពិនិត្យសម្រេចនៅក្នុងកិច្ចប្រជុំថ្នាក់ដឹកនាំអាស៊ានផេកលើកទី19ក្រោមអាណត្តិជាប្រធានរបស់អាញាធិការកិច្ចរដ្ឋនៃសាធារណរដ្ឋប្រជាមានិតឡាវដែលបានប្រព្រឹត្តទៅនៅច ong ឆ្នាំ2023ខាងមុខនេះប្រតិភូអាស៊ានផេកសម្ដាយនៃការថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះឯកឧត្តមកិត្តិនិទេសកសបបណ្ឌិតទេសរដ្ឋមន្ត្រីអមយ៉នទៀងប្រធានអង្គភាពប្រចាំអំពើពុករលួយ ដែលបានខិតខំប្រឹងប្រែងដឹកនាំក្នុងនាមជាប្រធានអាស៊ានផេកនិងអង្គជំពោះការគ្រប់គ្រងដល់ថុំថេងពីសํานាក់រដ្ឋាភិបាលនៃប្រទេសរាជានិយមចកកម្ពុជាដែលបានផ្ដល់ប៉ះដិសន្តរការិច្ចដល់កาะកដៅជូនដល់ប្រតិភូទាំងអស់ប្រតិភូសន្តិជនជាទីគោរពនិងជាទីមេត្រីឯកយុដ ोम ខៀវកញ្ញរិតអញ្ជើញជួបសំណាក់សម្ដាជាមួយប្រជាពលរដ្ឋឃុំពងរ ក្នុងស្រុកកော့សទទិនខេត្តកំពង់ចាមសមតិផលថ្មីជាអាគារស្ណ្ឋាគារបំពេញការងាររបស់ឃុំនិងសមតិផលនានាក្នុងឃុំពងរស្រុកកော့សទទិនខេត្តកំពង់ចាមដែលទើបនឹងកសាងហើយរីរលត្រូវបានប្រារព្ធពិធីសម្ពោធឲ្យប្រើប្រាស់ជាផ្លូវការនៅព្រឹកថ្ងៃទី19ខែសីហាឆ្នាំ2023ក្រៅវត្តមានអញ្ជើញអធិបតីភាព ឯកឧត្តមខៀវកញ្ញារ៉ាត់រដ្ឋមន្ត្រីក្រសួងប ান্দ មីននិងជាប្រធានក្រុមកែងងារថ្នាក់ជាតិចោះជួយស្រុកកសូតុននិងលោកជំទាវខៀវទេបរាំងស៊ីកញ្ញារ៉ាត់ប្រធានគិតយុសមាគមអ្នករីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍសាខាក្រសួងប ান্দ មីនឯកឧត្តមខ្លូតផនប្រធានក្រុមប្រឹក្សាខេត្តកំពង់ចាមនិងឯកឧត្តមឈិតកឹមយ៉ាសមាជិកប្រសិទ្ធិ នៅក្នុងឱកាសនោះលោកជីវណ្ណអភិបាលស្រុកកសតិនបានធ្វើរបាយការណ៍ជំរាបជូនពីសភាពការវិវត្តរួមនៅទូទាំងស្រុកនិងក្នុងខុមពងរបានដំណើរការទៅយ៉ាងល្អទាំងលើសន្តិសុខសន្តិភាពសាធារណៈនិងការបម្រើសេវារដ្ឋបាលជូនប្រជាពលរដ្ឋបានដោយរលូនលោកចំទៀវឈឹមពៅសូកាន់ឌីអគ្គនាយកាវិទ្យាជាតិកម្ពុជានឹងជាប្រធានក្រុមការងារជួយខុមពងរ បានជម្រាបជូនដំណើរការសាងសង់អគារថ្មីនៅសមតិភោនានាក៏ដូចជាការថ្លៃនៅអំណរគុណចំពោះឯយ្យឧត្តមរដ្ឋមន្ត្រីខៀវកញ្ញារ៉េតនិងលោកចំទៀវព្រមទាំងថ្នាក់ដឹកនាំមួយចំនួនក្នុងกระทรวงបណ្ដាមានសរដ្ឋជននានាក៏ដូចជាថ្នាក់ដឹកនាំមន្ត្រីរាជការនៃអគ្គនាយកដ្ឋានវត្ថុជាតិកម្ពុជាដែលបានរួមគ្នាជាធ្វើការតខ្លួនដើម្បីកសាងនៅរដ្ឋសមតិភោនានាទាំងនេះឡើង ទុកដើម្បីបម្រើជាប្រយោជន៍រួមឯយូដាំក្លូតផនក្នុងមានថ្នាក់ដឹកនាំខេត្តកំពង់ចាមមានប្រសាទសម្ដែងនឹងការរិះរាយដែលបានឃើញនៅសមតិផលថ្មីថ្មីកើតឡើងនៅក្នុងឃុំពងរស្រុកកសិទិនក្រោមការជួយឧបត្ថម្ភគ្រប់តរដោយឯយូដាំខៀវកញ្ញរិតនិងលោកជុំទៀវរួមជាមួយលោកជុំទៀវឈឹមបើសុកានីអគ្គនាយកាវັດជាតកម្ពុជា រួមទាំងថ្នាក់ដឹកនាំមន្ត្រីរាជការក៏ដូចជាបានចូលរួមពីសํานះឯកយុទ្ធោបលោកជំទាវជារដ្ឋលេខាធិការអនុរដ្ឋលេខាធិការអគ្គនាយកអគ្គនាយករងទីប្រឹក្សាกระทรวง pandemic ដែលបានបង្ហាញពីចលនាមហាសាមគ្គីមួយក្នុងការចំណាយថវិកាទៅពាក្យកុសកនៅសមតិផលនេះឡើងសម្រាប់បម្រើជាផលប្រយោជន៍រួមរបស់មន្ត្រីថ្នាក់ដឹកនាំឃុំ បំពេញកិច្ចការងារបានកាន់តែល្អប្រសើរឡើងបន្តបន្ទាប់ទៅមុខទៀតក្នុងការបម្រើសេវាជូនប្រជាពលរដ្ឋកាន់តែមានប្រសិទ្ធភាពតាមរយៈនេះអាយយូដមប្រធានក្រុមប្រឹក្សាខេត្តកំពង់ចាមបានក្រានរំលឹកដល់អញ្ញធធម្មនីមន្ត្រីគ្រប់លំដាប់ថ្នាក់ត្រូវធ្វើយ៉ាងណាពង្រឹងប្រសិទ្ធភាពការងារបង្កើនស្មារតីអនុវត្តបំពេញកិច្ចការបម្រើសេវាដោះស្រាយបញ្ហាជូនប្រជាពលរដ្ឋ ការថែរក្សាបានភូមិឃុំមានសវត្ថិភាពលើកម្ពស់កម្រិតជីវភាពរស់នៅបានកាន់តែល្អប្រសើរឡើងជាលំដាប់ដូច្នេះរដ្ឋសម្តិផលដែលប្រជិយប្រដ្ឋអញ្ញាធនដណ្ដីទៅទូទាំងានពេលនេះគឺត្រូវធ្វើយ៉ាងណារួមគ្នាថែរក្សាឲ្យល្អសម្រាប់ការប្រើប្រាស់បានយូរអង្វែងអាយូដមខៀវកញ្ញារិទ្ធបានពំនាំនៅប្រសាសន៍ផ្ដាំផ្ញើសាសួរសុខទុក្ខពីសํานាក់សํานិទ្ធិការនាយរដ្ឋមន្ត្រីហ៊ុនសែន ជូនចមពោះប្រជាពលរដ្ឋនិងអញ្ញត្តធដ անդ ីគ្រប់លំដាប់ថ្នាក់ទូទាំងស្រុកកសសន្ទិនជារួមនិងក្នុងខុំពងរហើយបានអរគុណដែលបងប្អូនបានអញ្ជើញទៅបោះឆ្នោតយ៉ាងច្រើនសម្រាប់ការបោះឆ្នោតជ្រើសតាំងតំណាងរាស្រ្តអាណត្តិទី7ដែលមានធានាដឹកនាំជាយុវជនវ័យក្មេងដែលមានសមត្ថភាពមានការសិក្សាខ្ពង់ភួរបន្តដឹកនាំប្រជាជាតិធីនីឲ្យប្រកបដោយ ស្ថិរភាពយ៉ាងងៃស្រួទៅមុខទៀតអាយុដាំបានលើកឡើងថាអណត្តិ7ដឹកនាំដោយនាយករដ្ឋមន្ត្រីថ្មីអាយុដាំកតេទេសាភិបាលបណ្ឌិតហ៊ុនម៉ាណែតបានដាក់ចេញយុទ្ធសាស្ត្របញ្ចកោនទឹកផ្លោយផ្លឿមនុស្សនិងបច្ចេកវិទ្យាស្របពេលបច្ចុប្បន្ននេះសម្បូរទៅដោយធនធានមនុស្សជាពិសេសយុវជនដែលពោពេញដោយចំណេះចំណាញដើម្បីអភិវឌ្ឍប្រទេសជាតិ ហើយយុទ្ធមរដ្ឋមន្ត្រីបានចាត់តុកសមតិភាថ្មីនៃអាគីបំពេញការងារឃុំបងរគឺជាការចូលរួមចំណែកបំពេញបន្តែមនៅចន្លោះខ្វះខាតមួយចំនួនដែលមានកន្លងមកហើយបំពេញបន្តែមធ្វើយ៉ាងណាឲ្យរាល់កិច្ចការងាររបស់មន្ត្រីនិងអាជ្ញាធរដីគ្រប់លំដាប់ថ្នាក់ការតែខិតចិត្តប្រជាពលរដ្ឋឲ្យឲ្យដែរសំខាន់ជាងនេះក៏ជាទីកន្លែងបំពេញកិច្ចការងារប្រចាំថ្ងៃដើម្បីអាចបានដឹងពីសកទុកលម្បាក់របស់ប្រជាពលរដ្ឋ រូមសហគមន៍សាមគ្គ GT ីគ <GTCC> ្ន <sankels> ាជួយគ្នាទៅវិញទៅមកនៅពេលមានការលំបាកខ្វះខាតនៅក្នុងឱកាសនោះដែរឯកយូដមរដ្ឋមន្ត្រីខៀវកញ្ញារ៉េតនិងលោកចំទៀវបាននាំយកនៅអំណោយអនុសាវរីយ៍ចែកជូនដល់ប្រជាពលរដ្ឋប្រជាជនក្នុងមូលដ្ឋានចូលរួមក្នុងកម្មវិធីចំនួន250អ្នកក្នុងម្នាក់ៗ10,000រៀលមេឃុំនិងក្រុមប្រឹក្សាឃុំពងរក្នុងម្នាក់ៗ100,000រៀល សមាជិកក្រុមប្រឹក្សាឃុំម្នាក់ៗ50000រៀលកងកម្លាំងទាំង3ស្ថាប័នក៏ទទួលបានថវិកាផងដែរសមាជិកក្រុមប្រឹក្សាឃុំពងរដែលកំពុងសម្រាប់ជាបាជំនឿជូន300ដុល្លារអាកាសបំពេញការងារថ្មីឃុំពងរនេះបានសាងសង់នៅលើផ្ទៃដីទំហំ30មគុណ30មដោយទូអាកាសមានទំហំមណ្ដោយ17មគុណតង្កល់7មនៅមានកម្ពស់7ម អគារត្រូវបានសាងសង់ពីឥដ្ឋប្រក់ក្បឿងមានបន្ទប់ចំនួន2មានសាលប្រជុំ1និងបន្ទប់ទឹក3ដោយចំណាយថវិកាសាងសង់សរុបចំនួនជាង65000ដុល្លារអាមេរិកដែលថវិកាមួយចំនួនធំទៅទូលពីឯយុដមរដ្ឋមន្ត្រីនៃលុចជំទាវឯយុដមអភិបាលនៃគណៈអភិបាលខេត្តកំពង់ចាមនិងសប្បរសជនជាច្រើនផងដែរ អញ្ញាថោដាននៃមន្ត្រីគុំពងរក៏ដូចជាបងប្អូនប្រជាពលរដ្ឋបានសម្ដែងនឹងការអរគុណយ៉ាងជ្រាលជ្រៅចំពោះឯកយុដ ोम រដ្ឋមន្ត្រីឈឿកកញ្ញរិតនិងលោកចំទៀវរួមទាំងឯកយុដ ोम លោកចំទៀវអស់លោកលោកស្រីជាថ្នាក់ដឹកនាំនៃមន្ត្រីរាជការក្រសួងបណ្ដាមានជាពិសេសថ្នាក់ដឹកនាំមន្ត្រីនៃអគ្គនាយកដ្ឋានវិទ្យុជាតិកម្ពុជាដែលបានរួមគ្នាជាថាវិការក្នុងការកសាងសមិទ្ធផលនានាក្នុងឃុំពងរនេះឡើង ដើម្បីទុកបម្រើដល់សេចក្តីត្រូវការប្រចាំថ្ងៃរបស់ថ្នាក់ដឹកនាំខុមក៏ដូចជាប្រជាពលរដ្ឋក្នុងមូលដ្ឋានសម្រាប់ជួយគុណប្រយោជន៍រួមទាំងអស់គ្នាដោយឡែកនៅព្រឹកថ្ងៃដដែលនេះដែរឯកឧត្តមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងបរិមាននឹងជាប្រធានក្រុមការងាររៀបរាប់ថាវិបាកជំលរឋានស្រុកកស៊ុតិនខេត្តកំពង់ចាមនៅលុកចំទៀវបានអញ្ជើញជួបសំណេះសំណាលនឹងបំភែកគ្រឿងអ៊ីសរិយៈយុ ជូនដល់ថ្នាក់និកនំអញ្ញថោដណ្ឌ័យក្នុងក្រុមព្រឹក្សាស្រុកកសុតិនខេត្តកំពង់ចាមលោកជីវនៈអភិបាលស្រុកកសុតិនបានជម្រាបជូនពីសភីបកាវិវត្តរួមនៅទូទាំងស្រុកមានដំណើរការទៅយ៉ាងល្អក្នុងនោះអញ្ញថោដណ្ឌ័យបានពង្រឹងការងារបំរើប្រជាពលរដ្ឋនៅម Local ថានដោយមានកិច្ចសហការល្អពីក្រុមការងារថ្នាក់កណ្តាលបានចោះជាប់ជាប្រចាំដើម្បីជួយលើកផែនការតម្រង់ទិសដៅ ការងារភារកិច្ចរបស់ក្រមរដ្ឋសារគំស្រុកក្នុងការលើកកំពស់អភិបាលកិច្ចល្អការបម្រើសេវាសាធារណៈជូនប្រជាពលរដ្ឋនៅមូលដ្ឋានឲ្យបានល្អប្រសើរកិច្ចការសំខាន់នេះដែរគឺអាជ្ញាធរខុមស្រុកនឹងបន្តពលលឿនការងារអត្រានุกុលដ្ឋាននិងឯកសារផ្សេងៗជូនប្រជាពលរដ្ឋបានទាន់ពេលវេលា ឆ្លិត្រក្នុងឱកាសនេះដែរអញ្ញាធោដណ្ឌ័យស្រុកកសិទ្ធិទាំងមូលសូមសម្ដែងការអរគុណយ៉ាងជ្រាលជ្រៅចំពោះអាយុដមរដ្ឋមន្ត្រីខៀវកញ្ញារិទ្ធនិងលោកជំទាវរួមទាំងក្រុមការងារទាំងអស់ដែលបានជួយដល់ដំណើរការអភិវឌ្ឍភូមិឃុំស្រុកឲ្យមានការរីចម្រើនហើយក៏បានអរគុណដល់ក្រុមគ្រូពេទ្យស្ម័គ្រចិត្តអាយុដមខៀវកញ្ញារិទ្ធដែលបានចុះមកជួយពិនិត្យព្យាបាលជំងឺនិងផ្តល់ថ្នាំជូនប្រជាពលរដ្ឋដោយឥតគិតថ្លៃកាលពីពេលថ្មីៗកន្លងមកនេះ បន្ទាប់ពីឯកឧត្តមទុនសារ៉ាត់រដ្ឋលេខាធិការក្រសួង pandemic និងជាអនុប្រធានអចិន្ត្រៃយ៍ក្រុមការងារថ្នាក់ជាតិចោះជួយស្រកកសុន្ទិនធ្វើរបាយការណ៍ពីការចំណាយនានាក្នុងការចូលរួមដល់ការអភិវឌ្ឍមូលដ្ឋានស្រកកសុន្ទិនរួចមកឯកឧត្តមឈិតកឹមយ៉ាតបានគូបញ្ជាក់ថាសមតិផលទាំងឡាយដែលស្រកកសុន្ទិនសម្រាប់បានគឺដោយសារការចេញពីការខិតខំប្រឹងប្រែងនិងសហការល្អ រដ្ឋសាសបាននៅសាមគ្គីភាពទៅក្នុងរឿងមមរបស់ប្រជាពលរដ្ឋនិងអញ្ញថាដានដីគ្រប់លំដាប់ថ្នាក់អ្វីដែលសំខាន់ថែមទៀតនោះត្រូវបន្តសាមគ្គីភាពរឿងមមដើម្បីរក្សាសុកសន្តិភាពនៃការអភិវឌ្ឍជូនជាតិមាតុភូមិកាន់តែរីចចម្រើនបន្តទៅមុខទៀត ឯយ្យឧត្តមរដ្ឋមន្ត្រីឈឿកកញ្ញរ៉ិតបានសម្ដែងការកោតសរសើរចំពោះកិច្ចសហការរល្អរបស់អញ្ញាធោដានដៃគ្រប់លំដាប់ថ្នាក់ទូទាំងស្រុកកបសុទិនដែលសម្រាប់អនុវត្តលទ្ធផលកាងារបានយ៉ាងល្អប្រសើរដូចជាអ្វីដែលសំខាន់សម្រាប់អញ្ញាធោដានដៃធ្វើបន្តគឺចាំឲ្យច្បាស់ត្រូវការលើកឡើងរបស់សម្ដេចជូនាយរដ្ឋមន្ត្រីហ៊ុនសែននៅអនុសាសសង្កត់ធ្ងន់ទៅកាន់មន្ត្រីមូលដ្ឋានមេឃុំចៅសង្កាត់ស្មានឃុំសង្កាត់មេប៉ុស្តិ៍ពូលី បករដ្ឋបាលនិងមេភូមិត្រូវផ្ដល់សេវាសាធារណៈដល់ប្រជាពលរដ្ឋជាចាំបាច់ខិតខំដោះស្រាយជូនប្រជាពលរដ្ឋសេវាសាធារណៈនេះជាចំលេចដែរប្រជាពលរដ្ឋអូនត្អែថាមានការផ្ដល់ភាពយឺតយ៉ាវជូនពួកគាត់ទុនតំនេះត្រូវចាំប្រសាសសម្ដេចចំណុចអត់3បូក1មានន័យថាមេឃុំមេបកស្មានបកនៅមណ្ឌលសុខភាពគឺអ្នកកំណត់កាញាក្នុងមូលដ្ឋាន ឯយ្យឧត្តមរដ្ឋមន្ត្រីមានប្រសិទ្ធិលើកឡើងថាសម្រាប់អាណត្តិទី7រីរដ្ឋាភិបាលថ្មីគឺគណៈដឹកនាំជាយុវជនដែលប្រកបទៅដោយចំណេះដឹងតាមពល់និងសមត្ថភាពខ្ពស់ក្នុងការដឹកនាំប្រទេសជាតិកាន់តែមានការអភិវឌ្ឍរីចម្រើនបន្តថែមទៀតនៅក្នុងឱកាសនេះដែរឯយ្យឧត្តមរដ្ឋមន្ត្រីខ িউ កញ្ញរ៉តប្រធានក្រុមកាងារថ្នាក់កណ្តាលចោះជួយស្រកកសិតិនខេត្តកំពង់ចាមបានអញ្ជើញបំពែកគ្រឿងអិច្សរយៈយុ ជួនដរថ្នាក់ដឹកនាំមន្ត្រីនៅក្នុងស្រុកកស៊ុតិនដែលមានស្នាដៃល្អក្នុងការបំពេញកិច្ចការងារក្នុងរយៈពេលកន្លងមកសរាប់ចំនួន60រូប អាយ <se> ុដំដិតទីណាទទួលជួបសំដែងការគួរសមនឹងពិភិសាស្ត្រាការងារជាមួយលោកចំទៀវឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋស៊ីមបាវ៉េអាយុដំដិតទីណារដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទនឹងថ្នាក់ដឹកនាំបានទទួលជួបសំដែងការគួរសមជាមួយលោកចំទៀវខុនស្តង់តចេមវ៉ាយីឯកអគ្គរដ្ឋទូតតំណាងថ្មីនៃសាធារណរដ្ឋស៊ីមបាវ៉េនៅទីស្តីការក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទ ក្នុងជំនូបនេះអាយុដមរដ្ឋមន្ត្រីបានសម្ដែងការស្វាគមន៍ចំពោះកិច្ចសហប្រតិបត្តិការកន្លង work រវាងប្រទេសកម្ពុជានិងប្រទេសស៊ីមបាវ៉េព្រមទាំងបានជជែករំលែកបទពិសោធន៍របស់កម្ពុជាដែលបានអភិវឌ្ឍខ្លួនពីប្រទេសខ្វះស្បៀងរហូតក្លាយខ្លួនជាប្រទេសដែលមិនត្រឹមតែអាចធានាសន្តិសុខស្បៀងរបស់ខ្លួនឯងប៉ុណ្ណោះទេតែថែមទាំងអាចនាំចេញផលិតផលកសិកម្មរបស់ខ្លួនទៅក្រៅប្រទេសទៀតផង ភាសាស្រូវអង្គរតាមរយៈការធ្វើទំនើបកម្មការប្រើប្រាស់ពូជស្រូវសន្ដម៉ាស៊ីនទំនើបនិងបច្ចេកទេសកសិកម្មដែលកាត់បន្ថយថ្លៃដាំទន្ទឹមនឹងនេះកម្ពុជាក៏នៅតែស្វែងរកធៀបចូលកសិកម្មឥទ្ធិពលឆឲ្យស្វាគមន៍អ្នកស្រាវជ្រាវទាំងឡាយណាដែលមានដំណំរួមចំណែកអភិវឌ្ឍវិស័យកសិកម្មស្របតាមគោលនយោបាយជាតិរបស់រាជរដ្ឋាភិបាលកម្ពុជា បេតាំអៃយូដមរដ្ឋមន្ត្រីបេតិកាកម្ពុជាកំពុងបោះចំហ៊ានទៅរកការផលិតនៅផលិតកម្មកសិកម្មដែលផ្ដោតលើគុណភាពនិងស្តង់ដារដែលមានតម្លៃបន្ថែមខ្ពស់តាមរយៈលក្ខខណ្ឌនិងស្ថានភាពផលិតកម្មប្រហាក់ប្រហែលគ្នាក្នុងវិស័យកសិកម្មរបស់កម្ពុជានិងហ្ស៊ីមបាវ៉េអៃយូដមរដ្ឋមន្ត្រីបញ្ជាក់ទៀតថាការត្រៀមខ្លួនសហការជាមួយភីកីហ្ស៊ីមបាវ៉េគឺដើម្បីជំរុញវិស័យកសិកម្មនេះឲ្យរីកចម្រើនទៅឲ្យគ្នា តាម30ស нти មេស្គនិងសវតិភិបស្បៀងអាហាលោកលោកនាងជាទីមេត្រីសម្រាប់បដានមានជាបន្តទៅទីតនេះដែរกระทรวงអប់រំយុវជននិងកីឡានិងសាលាភូមិរដ្ឋបាលរៀបចំការប្រឡងជ្រើសរើសមន្ត្រីរដ្ឋបាលទូទៅលើកទី2ចម្រើនយក100នាក់ក្នុងចំណោម178នាក់ នាថ្ងៃទី18ខែសីហាឆ្នាំ2023กระทรวงអប់រំយុវជននិងកីឡាសហការជាមួយសាឡាភូមិមន្ទីររដ្ឋបាលនៃក្រសួងមុខងារសាធារណៈបានរៀបចំការប្រឡងជ្រើសរើសមន្ត្រីរដ្ឋបាលទូទៅលើកទី2ដើម្បីជ្រើសរើសមន្ត្រី100នាក់ក្នុងចំណោមបេក្ខជន178នាក់ឲ្យចូលបម្រើការងារនៅតាមអង្គភាពនិងគ្រឹះស្ថានសិក្សាណានាក្របអាវាទទីស្ដីការក្រសួងអប់រំយុវជននិងកីឡាមុននឹងចាប់ផ្ដើមដំណើរការនៃការប្រឡងលើកទី2នេះដែរ ប្អូនគឺនៅពេលប្រឹកឯកឧត្តមងឿយធឿននាយករងសាឡាភូមិមនរតបាលតំណាងឯកឧត្តមនៅបណ្ណារដ្ឋលេខាធិការប្រចាំការនិងជានាយកសាឡាភូមិមនរតបាលនៃក្រសួងមុខងារសាធារណៈនិងឯកឧត្តមបណ្ឌិតនីសុផុន ប្រធាននយุกាធានបុកកលកតំណាងឯកឧត្តមណាត់បុនរឿនរដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡាបានចោទពិនិត្យលើការងារចេញវិញ្ញាសាររបស់គណៈកម្មការចេញវិញ្ញាសានីមួយៗដែលបានរៀបចំធ្វើឡើងព្រ្លៀមៗនៅក្នុងថ្ងៃប្រឡងនេះតែម្ដងដោយពុំមានការធ្វើវិញ្ញាសាຕົកជាមុនឡើយបន្ទាប់មកគណៈកម្មការរៀបចំការប្រឡងបានរៀបចំកំណត់សំណួរក្នុងវិញ្ញាសានិងបានចាប់វិញ្ញាសាសម្រាប់ការដាក់ឲ្យប្រឡងនៅសាឡាភូមិមន្ទីររដ្ឋបាលផងដែរ តតមកនៅរាជធានីភ្នំពេញថ្ងៃទី18ដកដាលអៃគូដាំងឿយធឿននាយករងសាឡាភូមិមរតកបាលតំណាងអៃគូដាំយុវណ្ណារដ្ឋលេខាធិការប្រចាំការនឹងជានាយកសាឡាភូមិមរតកបាលនៃក្រសួងមុខងារសាធារណៈនិងអៃគូដាំបណ្ឌិតនីសុខផុន ប្រធាននយุกថាបុគ្គលិកតំណាងអៃកូដ ਾਮ ណាត់ប៊ុនរឿនប្រធានលេខាធិការនៃกระทรวงអប់រំយុវជននិងកីឡាបានអញ្ជើញកាត់វិញ្ញាសាសម្រាប់ការប្រឡងជ្រើសរើសមន្ត្រីរដ្ឋបាលទូទៅលើកទី2ដើម្បីបម្រើការងារទៅតាមអង្គភាពនិងក្រសិដ្ឋានសិក្សានីតិក្រមអវ៉ាតទីស្តីការกระทรวงអប់រំយុវជននិងកីឡានាយកមណ្ឌលប្រឡងសាលាភូមិមន្តរដ្ឋបាលការប្រឡងលើកទី2នេះប្រព្រឹត្តទៅចាប់ពីម៉ោង1:00រសៀលរហូតដល់ម៉ោង4:00រសៀល នឹងចាប់ពីម៉ោង4:30នាទីរសៀលរហូតដល់ម៉ោង6:00ល្ងាចបេកជនត្រូវធ្វើវិញ្ញាសាសរសេរមុខវិជ្ជាចំណាញដែលបានជ្រើសរើសរយៈពេល3ម៉ោងនិងវិញ្ញាសាភាសាប្រទេសដែលបានជ្រើសរើសរយៈពេល1ម៉ោងនិង30នាទីសូមជំរាបជូនថាបន្ទាប់ពីបញ្ចប់ការប្រឡងជ្រើសរើសនេះហើយបេកជននឹងទទួលបានការបន្តបណ្ដាល ពីសាលាភូមិមនរតបាលមុននឹងចូលបម្រើការងារនៅតាមអង្គភាពនិងគ្រឹះស្ថានសិក្សានានាក្រោមអាវាទិ៍ស្ដីការក្រសួងអប់រំចំនួន100កន្លែងក្របខ័ណ្ឌប្រភេទកសម្រាប់បណ្ឌិត្យជនជាបន្តទៅទីនេះដែរគឺកិច្ចប្រជុំបូកសរុបលទ្ធផលការងារអាណត្តិទី6 ឆ្នាំ2018-2023នឹងលើកទីដៅបន្តរបស់ក្រមការងាររិទ្ធរដ្ឋាភិបាលចមមូលដ្ឋានខេត្តមណ្ឌលគិរីអាយុដមងីច័ន្ទផលរលិក្ខិតិកាក្រសួងមហាផ្ទៃនឹងជាប្រធានក្រមការងាររិទ្ធរដ្ឋាភិបាលចមមូលដ្ឋានខេត្តមណ្ឌលគិរីបានដឹកនាំកិច្ចប្រជុំបូកសរុបលទ្ធផលការងារអាណត្តិទី6នឹងលើកទីដៅការងារបន្តរបស់ក្រមការងាររិទ្ធរដ្ឋាភិបាលចមមូលដ្ឋានខេត្តមណ្ឌលគិរី ដែលមានការចូលរួមពីសំណាក់ឯយុដមមែនងុយប្រធានក្រុមប្រឹក្សាខេតឯយុដមថងសវុនអភិបាលខេតរួមទាំងឯយុដមលោកជំទាវប្រធានអនុប្រធានក្រុមការងាររីរដ្ឋាភិបាលជុំលឋានក្រុមស្រុកទាំង5លោកលោកស្រីអភិបាលរងខេតកងកម្លាំងប្រដាប់អาวុធនាយកនាយករងរដ្ឋបាលខេតប្រធានអនុប្រធានមន្ត្រីអង្គភិបជុំវិញខេតអភិបាលក្រុមស្រុកទាំង5 withinis បានប្រព្រឹត្តទៅនៅសារប្រជុំអាគីក្រមប្រឹក្សាខេត្តមុនដូគិរីឯយុដមងីច័ន្ទផលរដ្ឋលេខាធិការក្រសួងផែនដីនឹងជាប្រធានក្រុមការងារចោះជួយខេត្តមុនដូគិរីមានពិសេសថាចាប់តាំងពីរីរដ្ឋថាវិបាកបានបង្កើតឲ្យមានក្រុមការងាររីរដ្ឋថាវិបាកចោះជួយរីទនីខេត្តនឹងក្រុមការងាររីរដ្ឋថាវិបាកថ្នាក់ខេត្តចោះជួយក្រុងស្រុកខុមសង្កាត់មកគឺបានដំណើរការធ្វើវេទិកាសាធរណៈនៅតាមូលដ្ឋានភូមិខុមសង្កាត់ ដើម្បីក្តាបសហភាពការបញ្ហាប្រឈមទុកគង្វលរបស់ប្រជាពលរដ្ឋដើម្បីដោះស្រាយនឹងបញ្ហាទុកលំបាកក្នុងការឆ្លើយតបតាមដំណើរការជាក់ស្ដែងរបស់ពលរដ្ឋនៅក្នុងមូលដ្ឋាននៅបានទន់ពេលវេលាពិសេសការធ្វើការផ្សព្វផ្សាយយ៉ាងទូលំទូលាយអំពីកម្មវិធីนโยบายនិងយុទ្ធសាស្ត្រចតុការដំណាក់កាលទី4របស់រាជរដ្ឋាភិបាលដ៏គ្រប់មជ្ឈដ្ឋានតាមប្រជាពលរដ្ឋមន្ត្រីរិជការគ្រូបង្រៀនសាកគំ អង្គការមិនមែនរដ្ឋាភិបាលវិស័យឯកជនឲ្យបានយល់ដឹងស៊ីចម្រើកាន់តែច្បាស់ថែមទៀតលទ្ធផលជាច្រើនដែលយើងអាចសម្ដែងបានតែក៏នៅមានបញ្ហាប្រឈមមួយចំនួនដែលត្រូវការដោះស្រាយហើយចាំបាច់ត្រូវការធនធាននិងពលវិលបន្ថែមទៀតដើម្បីអនុវត្តនៅក្រិច្ចការងារទាំងនេះឯកឧត្តមបន្ថែមទៀតថាទន្ទឹមនឹងកិច្ចខិតខំប្រឹងប្រែងសម្ដែងបាននូវសមិទ្ធផលខាងលើ ក៏ដូចមាននៅសេសសល់បញ្ហាប្រជុំនានាជាច្រើនទាំងបញ្ហាប្រជុំក្នុងរបៀបរបបបំពេញកាងាររបស់ក្រមការងារចំណូលឋានគ្រប់លំដាប់ថ្នាក់នៅបញ្ហាប្រជុំទុកកង្វល់សម្ដែងសំណើនានាដែលប្រជាពលរដ្ឋបានលើកឡើងក្នុងមូលដ្ឋាននេះពេលកន្លងមកអាយុដមថងសវនអភិបាលខេត្តមណ្ឌលគិរីបានមានប្រសាសន៍ថាកិច្ចប្រជុំនេះពេលនេះជាលទ្ធផលរួមនៅក្នុងនីតិកាលទី6នៃរដ្ឋសភា ក្រមការងាររដ្ឋបាលចំលឺឋានគ្រប់លំដាប់ថ្នាក់បានប្រម៉ូចងក្រងនៅបញ្ជីបัญហាប្រជាធមមានជាកង្វល់សំណើសម្ដៅនិងដំណោះផ្សេងផ្សេងដែលប្រជាពលរដ្ឋបានលើកឡើងមានចំនួន813ករណីលើវិស័យចំនួន23ក្នុងចំណោមករណីទាំងអស់នោះក្រមការងារបានឆ្លើយបំភ្លឺនិងដោះស្រាយជូនប្រជាពលរដ្ឋចូលរួមក្នុងវេទិកាសាធារណៈ បានចំនួន385ស្មើនឹង47%រីឯ365ករណីស្មើ45%កំពុងមានវិធីនៃការដោះស្រាយដែលឡាយបញ្ហានៅសេសសល់ចំនួន63ករណីស្មើ8%នៅមិនទាន់មានលទ្ធភាពដោះស្រាយនៅឡើយ។អ្នកសេនីគុជនជាទីមេត្រីបរមីនដែលក្រុមការងារទទួលបានពីខេត្តកំពង់ស្ពឺ គឺស <teaching> <rhythmma> ្រុកចំនួន4នៅក្នុងខេត្តកំពង់ស្ពឺទទួលរងគ្រោះរាំងស្ងួតដែលមានផ្ទៃដីប្រមាណ5718ហិកតាត្រូវការជួយសង្គ្រោះជាបន្ទាន់។អភិបាលខេត្តកំពង់ស្ពឺបានប្រាប់បងប្អូនប្រជាពលរដ្ឋឲ្យរីកាបន្តទៅអាជ្ញាធរមូលដ្ឋានដែលនៅជិតបំផុតប្រសិនបើស្រ័យស្រើជួបគ្រោះរាំងស្ងួតដើម្បីអាជ្ញាធរមានលទ្ធភាពអាចជួយអន្តរាគមន៍បានតាន់ពេលវេលា។ លោកអភិបាលខេត្តកំពង់ស្ពឺលើកឡើងដូចនោះក្រារដែលលោកបានដឹកនាំក្រុមការងារនៃគណៈពពក់ចុះពិនិត្យមើលការបូមទឹកសង់គ្រឹះស្រូវបរាត់ជប់គ្រឹះរាំងស្ងួតក្នុងខុំវัวសស្រុកសម្រោងតងខេត្តកំពង់ស្ពឺ ឯកឧត្តមប្រធានស្មនាងអភិបាលនៃគណៈអភិបាលខេត្តកំពង់ស្ពឺបានមានប្រសាសន៍លើកឡើងថាខេត្តកំពង់ស្ពឺបានជួបគ្រោះថ្នាក់ជាបន្តបន្ទាប់នៅក្នុងឆ្នាំ2023នេះជាក់ស្ដែងនៅតាមខេស័យហាកន្លងទៅនេះតំបន់មួយចំនួនក្នុងខេត្តបានរងការជំនិចដោយជំនន់ទឹកភ្លៀងធ្វើឲ្យហេដ្ឋារចនាសម្ព័ន្ធជាច្រើនរួមទាំងផ្លូវដំណាំមួយចំនួនរងការខូចខាតដែលមានទីជំនាញមិនទាន់បានស្ដារឡើងវិញរុចររនៅឡើយផងស្រាប់តែនៅរយៈពេលខែនេះ ក៏ជួបនៅគ្រោះរាំងស្ងួតបន្តទៀតដែលគ្រោះរាំងស្ងួតនេះបាននឹងកំពុងងារយីផលដំណាំរបស់បងប្អូននៅក្នុងស្រុកចំនួន4បានថែមទៀតក្នុងនោះមានស្រុកសំរងតងក្រុងច្បារមនស្រុកកងពិសីនិងស្រុកបរឆែកដែលក្តិតជាចំនួននៃផលប៉ះពាល់គឺមានរហូតដល់ចំនួន5718ហិកតា អភ pues ិបាលខេត្តកំពង់ស្ពឺបានបិទចាក់បន្ថែមថាដើម្បីជួយសង្គ្រោះផលដំណាំនិងស្រូវដែលកំពុងជួបគ្រោះរាំងស្ងួតនេះមន្ត្រីបច្ចកាទេនៃមន្ទីរធនធានបានចុះប៉ុនលឿនបូមទឹកបញ្ចូលប្រឡាយ mê ដើម្បីផ្តល់ភាពងាយស្រួលដល់បងប្អូនប្រជាពលរដ្ឋបូមបន្តបញ្ចូលទៅក្នុងស្រែរៀងរៀងខ្លួនតែទន្ទឹមនេះលោកក៏បានអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋដែលប្រកបរបរធ្វើស្រែចម្ការទាំងអស់ឲ្យប្រញាប់រីកានៅក្នុងករណីជួបគ្រោះបែបនេះ ជុំវិញការបូមទឹកជួយសង្គ្រោះនេះលោកញញឈៀបហងប្រធានមន្ទីរធនធានទឹកនៅអូតូនីយមខេត្តកំពង់ស្ពឺបានឲ្យដឹងថាកិត្តមកទលពេលនេះមន្ត្រីបច្ចេកទេសបានធ្វើការសង្គ្រោះស្រូវបងប្អូនប្រជាពលរដ្ឋនៅក្នុងស្រុកទាំង4ខੰងលើបានប្រមាណជាង60%ហើយដែលការជួយសង្គ្រោះនេះរំពឹងថានឹងអាចសង្គ្រោះបាន100%ក្នុងពេលដក្ឡីខាងមុខនេះ ព្រឹទ្ធោសនិកជនជាទីគោរពសនិស្សស្តីពីការអបអរសាទរជ័យលាភីដែលនិស្សិតឆ្នាំនៅវិទ្យាស្ថានខេមអេតលើមុខវិជាមូលដ្ឋានគ្រឹះសាវនកម្មក្នុងការគ្រប់គ្រងហិរញ្ញវត្ថុអាយុដំបុទាវិនអគ្គនាយកនាយតករគណនេយនិងសាវនកម្មលើកឡើងនៅក្នុងសន្និសិទស្តីពីការអបអរសាទរជ័យលាភីដែលនិស្សិតឆ្នាំនៅវិទ្យាស្ថានខេមអេតលើមុខវិជាមូលដ្ឋានគ្រឹះសាវនកម្ម AFU នឹងការគ្រប់គ្រងហេរញ្ញវត្ថុ FFM នៅថ្ងៃទី18ខែសីហាឆ្នាំ2023នេះថាប្រព័ន្ធគណនេយ្យនឹងហេរញ្ញវត្ថុគឺជាផ្នែកមួយដ៏សំខាន់នៃហេដ្ឋារចនាសម្ព័ន្ធសេដ្ឋកិច្ចចំណែកគណនេយ្យនឹងសវនកម្មបានជួយដល់ម្ចាស់សក្ត្រាក្នុងការរៀបចំនឹងគ្រប់គ្រងអាជីវកម្មក៏ដូចជាបានជួយដាំតុនប្រកបដោយប្រសិទ្ធភាព ដូចស្និទ្ធវិស័យកំណេយនៃសវនកម្មដែលទូរន िती យ៉ាងសំខាន់នៅក្នុងកម្មវិធីកំណែតម្រុងសេដ្ឋកិច្ចនឹងហេរ៉ាញវត្ថុនឹងជាក្បាលម៉ាស៊ីនរួញកំណែសេដ្ឋកិច្ចកម្ពុជាតាមរយៈកាលធានាបាននៅកំណេយយភិបនិងដំឡាភិបអាយុដមបន្តថាចំពោះជំវិញការបដិបត្តិចំណីនេះវិជាស្ថាន CAMAD បានកំពុងចូលរួមជាមួយរដ្ឋាភិបាលកម្ពុជា តាមរយៈការបង្កើតធនធានមនុស្សនិងសមត្ថភាពធនធានប្រកបដោយសក្តានុពលខ្ពស់ដែលបានកំពុងជំរុញឲ្យคล้ายទៅជាសវនកកជំនាញក្នុងគោលដៅចូលរួមចំណែកជំរុញដល់កំណើនសេដ្ឋកិច្ចកម្ពុជាស្របតាមការយកចិត្តទុកដាក់របស់រាជរដ្ឋាភិបាលដែលបានចាត់ទុកវិស័យនេះមិនអាចខ្វះបានក្នុងការពីវត្តសេដ្ឋកិច្ចសង្គមស្របតាមប្រតិបត្តិនៃការពីវត្តរីចម្រើននៃប្រទេសជាតិជំវិញការសិក្សាជំនាញនេះដែរ លោក KC Banet នាយកវិទ្យាស្ថាន CAMAD ថ្លែងថាវិទ្យាស្ថានគឺជាវិទ្យាស្ថានមួយបានកំពុងដើតតួនាទីយ៉ាងសំខាន់នៅកម្ពុជាលើការបណ្ដំបណ្ដាលធនធានមនុស្សបានកំពុងឆ្លើយតបទៅនឹងតម្រូវការការងារជាក់ស្ដែងក្នុងមួយឆ្នាំមួយឆ្នាំនិស្សិតជាច្រើនដែលបានបញ្ចប់ការសិក្សាបានចូលទៅបំរើការងារនៅតាមក្រុមហ៊ុនសហគ្រាសជាច្រើនពិសេសការចូលរួមវិស័យការងារនៅក្នុងស្ថាប័នរដ្ឋដើម្បីរួមគ្នាអភិវឌ្ឍប្រទេសកម្ពុជា អកណ្ឌតៃរីចំរើននឹងសម្បូររឿងរ៉ាវសូមបញ្ជាក់ថាវិស័យកគណន័យនិងសវនកម្មបានដើតតួនាទីយ៉ាងសំខាន់នឹងជារបៀបវិរៈអតិភិបនៅក្នុងកម្មវិធីកំណែតម្រង់សេដ្ឋកិច្ចនិងហេដ្ឋារចនាសម្ព័ន្ធក្នុងគោលដៅជំរុញកំណែសេដ្ឋកិច្ចកម្ពុជាតាមរយៈការធានាបាននៅកគណន័យភាពដំណាលភាពនិងអភិបាលកិច្ចល្អជាក់ស្ដែងនេះពេលប្រមាណឆ្នាំបុកនេះ អក្យ okay, និយុគឋានពុនដាដែលជាអង្គភាពប្រមូលចំណូលពុនរបស់រាជរដ្ឋាភិបាលក៏បានផ្លាស់ប្តូរពីការអនុវត្តការប្រមូលពុនតាមរបបម៉ៃការមកអនុវត្តតាមរបបស្វ័យប្រការពលគឺយកបញ្ជីស្នាមរបាយការណ៍គណនីជាគោលដើម្បីយកមកដាក់ប្រកាសពុននៅអក្យនិយុគឋានពុនដាការអនុវត្តរបបស្វ័យប្រការនេះបានផ្ដោតលើដំណាលភាពនិងងាយស្រួលជាងការអនុវត្តតាមរបបម៉ៃការ យុវជនជាទីគោរពនិងជាទីមេត្រីព្រះសង្ឃនិងយុវជនសង្កាត់ស៊ីមរៀបបាននាំយកគ្រឿងឧបភោគបរិភោគសម្ភារឧបធមដល់គ្រូសាទីតរក្រក្នុងជីវភាពខ្វះខាតចំនួន60គ្រូសានៅក្នុងសង្កាត់ស៊ីមរៀបព្រះគ្រូចៅអធិការវត្តអត្ថាវត្តអារញ្ញសាគរវត្តពូបន្ទីជ័យព្រមទាំងក្រុមការងារយុវជនជော့ជួយសង្កាត់ស៊ីមរៀបក្រុងស៊ីមរៀបខេត្តស៊ីមរៀប បាននាំយកអង្គរនិងគ្រឿងឧបភោគបរិភោគមួយចំនួនផ្ដល់ជូនដល់គ្រូសាស្ត្រទីតរក្រលំាក្នុងជីវភាពប្រចាំថ្ងៃនិងគ្រូសាស្ត្រដែលងារโรงគ្រូដូចជាចាស់ជូរគ្មានទីពឹងជនមានពិការភាពស្ត្រីមីងាយមានជំងឺចំនួន60គ្រូសាស្ត្រក្នុងសង្កាត់ស៊ីមរៀបក្រុងស៊ីមរៀបខេត្តស៊ីមរៀបសម្ភារៈដែលទទួលបាននឹងយកមកឧបត្ថម្ភនៅពេលនេះមានអង្ករជាង600គីឡូក្រាមមី20កេស ទឹក35យួរទឹកស៊ីអ៊ូ5យួរត្រីខ18យួរនិងទឹកបរិស័ទ60យួរដែលក្នុងមួយគ្រួសារទទួលបានអង្ករ10គីឡូក្រាមនឹងគ្រឿងឧបភោគបរិភូមមានដូចជាទឹកសតមីត្រីខទឹកត្រីផងដែរក្នុងនាមអញ្ញាធមូលដ្ឋានលោកマイសាម៉េតចៅសង្កាត់ស៊ីមរីបបានចាត់តុកការផ្ដល់នៅសម្ភារៈសម្រាប់គ្រួសារទីទុក្រនេះពេលនេกกះ គឺជាគនបំណាច់ដ៏ធំធេងណាស់អាចជួយសម្រាលនៅភាពខ្វះខាតបានមួយរយៈពេលស្រាប់ពេលដែលកម្ពុជាក៏ដូចជាពិភពលោកទាំងមូលកំពុងប្រឈមទៅនឹងវិបត្តិសេដ្ឋកិច្ចដោយសារតាការឆ្លងរាលដាលជំងឺ Covid-19 ហើយបញ្ហានេះបានបណ្ដាលឲ្យខាតបង់ផ្នែកសេដ្ឋកិច្ចសង្គមជាពិសេសសេដ្ឋកិច្ចគ្រួសារ ពិសេសបងប្អូនប្រជាពលរដ្ឋក្នុងដែនសង្កេតនេះបានបាត់បង់មុខរបរអាជីវកម្មកាងាររបស់ខ្លួនមិនទាន់ដំណើរការនៅឡើយដោយសារបងប្អូននៅខេត្តស៊ីមរៀមភ្នាក់ច្រើនប្រកបរបរនឹងធ្វើកាងារប៉ងប្អាយទៅលើវិស័យទេសចរជាតិពិភពដែលពេលនេះស្ថានភាពអាជីវកម្មខ្លះពុំទាន់បានដំណើរការពេញលេញដោយដើមនៅឡើយទេ លោកចៃសង្កាត់បានចាត់តុកសកម្មភាពរបស់ព្រះសង្ឃក្នុងក្រុមយុវជនក្នុងសង្កាត់នេះពេលនេះថាជាគុណធម៌និងជាវប្បធម៌ចៃរំលែកដល់អ្នកមានជីវភាពខ្វះខាតជាមួយរីដរដ្ឋថាភិបាលព្រះគ្រូសាស្តាក៏ទាំងនេះជាអ្នកទីតរក្រក្នុងជីវភាពខ្វះខាតប្រចាំថ្ងៃពិតប្រកបមែនម្យ៉ាងទៀតក៏បានរួមចំណាយជាមួយអាញាធោភូមិសង្កាត់ដើម្បីជួយដល់ប្រជាពលរដ្ឋដែលកំពុងខ្វះខាតឲ្យបានតွន្តពេលវេលាផងដែរ ល <mí> ោកក៏បានថ្លែងអំណរគុណដល់ក្រុមកែងងារយុវជនដែលបានចោះជួយនៅសង្កាត់របស់លោកព្រមទាំងសបរសជននានាដែលតែងតែសហការធ្វើការងារសង្គមហើយជួយគៀងគរទាំងថវិកានិងសម្ភារៈឬឧបត្ថម្ភបរិភពផ្សេងៗពីសបរសជនទាំងចិត្តនឹងឆ្ងាយដើម្បីយកមកផ្ដល់ជូនដល់គ្រូសាស្ត្រាទីតតក្រនៅក្នុងមូលដ្ឋានជាញឹកញាប់នេះពេលកន្លងមក លោកទូចដារ៉ិតសមាជិកក្រុមប្រឹក្សាសង្កាត់និងជាសមាជិកក្រុមការងារយុវជនជួយសង្កាត់ស៊ីមរៀមបានជំរុញលើកទឹកចិត្តដល់ប្រជាពលរដ្ឋទាំងអស់ឲ្យខិតខំប្រឹងប្រែងបំពេញកិច្ចការងារពិសេសការធ្វើកសិកម្មដំណាំដំដොចចិញ្ចឹមសัตว์មកកបកម្លាំងផលឲ្យអស់លទ្ធភាពដើម្បីស្វែងរកការងារទៅតាមសមត្ថភាពនិងចំណេះចំណាដែលអាចធ្វើបានដើម្បីដោះស្រាយក៏ដូចជាលើកកម្ពស់ជីវភាពរស់នៅប្រចាំថ្ងៃរបស់ពួកគាត់ឡើងវិញ ទររតាសនិកជនជាទីគោរពបងប្អូនមិត្តដែលលោកអ្នកទើបបានទស្សនាអម្មងនេះចាប់តតែប៉ុណ្ណេះជាបន្តសូមគោរពអញ្ជើញតាមដានទស្សនានៅព័ត៌មានអន្តរជាតិវិញម្ដងខាងនេះយើងខ្ញុំតាំងពីនេះប្រមទាំងក្រុមការងារសូមអរគុណសូមគោរពលា